បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីនៃនាទីខ្លីខ្លឹមបាទ Chelsea និង Atletico Madrid កំពុងបែកញើសថ្ងាសបងប្អូនដោយសារតែការផ្ទេរកីឡាករ Samu Amoredin ពី Atletico Madrid មក Chelsea បានបរាជ័យហើយបរាជ័យ 100% ដោយសារតែបញ្ហាផ្នែកកុងត្រាប៉ុន្តែมันមានការបញ្ជាក់លម្អិតទេគឺសំខាន់ច្បាស់ការថាបរាជ័យហើយបន្ទាប់ពីក្លឹបទាំងពីរបានត្រូវថ្លៃគ្នា 34.5 លានផោនលក់អូម៉ូរ៉ាឌីនពី Atletico ទៅ Chelsea ហើយ Chelsea លក់ Conor Gallagher ក្នុងតម្លៃដូចគ្នាពី Chelsea ទៅឲ្យ Atletico Madrid ប្រៀបដូចជាដូរកម្លាំងករគ្នាអញ្ចឹងហើយ Atletico Madrid ក៏បានត្រូវថ្លៃ82លានផោនជាមួយ Manchester City ដើម្បីទិញ Julian Alvarez ឥឡូវនេះទាំង Chelsea និង Atletico Madrid កំពុងប្រឹងប្រែងខិតខំធ្វើការរកវិធីរកផ្លូវរកច្រកធ្វើយ៉ាងណាមិនឲ្យបរាជ័យដល់ការផ្ទេរ Conor Gallagher ទៅ Atletico និង Julian Alvarez ទៅ Atletico នោះទេបងប្អូនអ្នកតាមដានបាល់ទាត់អឺរ៉ុបប្រកាសជាដឹងហើយនៅអឺរ៉ុបគេមានច្បាប់ Financial Fair Play គេមានច្បាប់ Profit and Sustainability Rule អញ្ចឹងចំណូលចំណាយត្រូវសមាមាត្រគ្នាអនុលោមទៅតាមច្បាប់ចាយច្រើនក៏ត្រូវមានចំណូលច្រើនដើម្បីទូទាត់ស៊ីសងគ្នាឲ្យសមាមាត្រសមស្របតាមច្បាប់ដូច្នេះទាំង Manchester City ដែលលក់ Julian Alvarez ទៅឲ្យ Atletico ដែលទិញ Conor Gallagher ផងដែរពី Chelsea សុទ្ធតែមិនចង់ឲ្យដំណើរការផ្ទេរកីឡាករ Alvarez និង Conor Gallagher ទៅ Atletico នឹងបរាជ័យទេហើយជាមួយគ្នានេះ Chelsea និង Atletico Madrid កំពុងចរចាអំពីលទ្ធភាពនៃការយកកីឡាករ João Felix ទៅ Stamford Bridge សាជាថ្មីJoao Felix ដែលរដូវកាលមុនលេងឲ្យ Barcelona ក្រោមលក្ខខណ្ឌខ្ចីក៏ធ្លាប់បានលេងឲ្យ Chelsea ក្រោមលក្ខខណ្ឌខ្ចីពី Atletico ផងដែរកាលពីឆ្នាំ2023បាទអញ្ចឹងមានន័យថាការផ្ទេរ Amoredin បរាជ័យឥឡូវនេះ Chelsea និង Atletico យក Joao Felix មកជំនួសវិញហើយក៏កំពុងចរចាគ្នាហើយ Julian Alvarez Man City នៅតែសង្ឃឹមថាដំណើរការផ្ទេរទៅ Atletico Madrid នឹងអាចជោគជ័យមិនឲ្យបរាជ័យទេពួកគេបានទិញ Alvarez តម្លៃត្រឹមតែ14លានផោនទេពី River Plate កាលពីខែមករា2022ឥឡូវនេះរដូវក្តៅ2024លោកឲ្យ Atletico Madrid បាន82លានផោន Real លោក Wayne Rooney បាទស្ពឹកមុខទៀតហើយក្នុងទួនាទីជាក្រុមគោលបាទចាប់ផ្ដើមរដូវកាលថ្មី Championship 2024-25 ដឹកនាំ Plymouth Argyle បើកឆាកការប្រកួតនៅទឹកដី Sheffield Wednesday ចាញ់ស្ពឹកមុខដល់ទៅ 4-0 ហើយលោក Wayne Rooney គាត់ខឹងខ្លាំងមែនទែនដែលក្រុមកីឡាកររបស់លោកលេងមិនបានល្អហើយចាញ់យ៉ាងធ្ងន់បែបនេះនៅក្នុងសប្ដាហ៍បើកឆាកនៃលីកទី2អង់គ្លេសអតីតខ្សែប្រយុទ្ធ Barcelona Arsenal Man U Alexis Sanchez ទៅចូលរួមក្លឹប Udinese Alexis Sanchez បានលេងឲ្យ Udinese ពីឆ្នាំ2006ដល់2011រួចហើយគេផ្ទេរទៅ Barcelona ល្បីល្បាញឡើងជើងនៅ Barcelona លេងនៅទីនោះ3រដូវកាល2014ក៏ទៅ Arsenal ឡើងជើងរត់តែខ្លាំងពេលមកដល់ Arsenal រវាង2014ដល់2018 2018ក៏ទៅចូលរួម Man U ដោយកន្លោះក្រោមកិច្ចព្រមព្រៀងដោះដូរគ្នាជាមួយនឹង Henrik Mkhitaryan បាទហើយទៅដល់ Man U គាត់មិនសូវជោគជ័យបាទដោយការប្រកួតចំនួន45លើកសម្រាប់ Man U រកបានតែ5គ្រាប់ដូច្នេះ2019 Man U ក៏បញ្ចេញ Alexis Sanchez ទៅឲ្យ Inter Milan ក្រោមលក្ខខណ្ឌខ្ចីខ្ចីបានមួយរដូវកាលបន្ទាប់មកក៏ចូលរួម Inter ជាចន្ទ្រៃតែម្ដង Alexis Sanchez លេងឲ្យ Inter 2019ដល់2022ហើយក៏បានទៅចូលរួម Marseille មួយរដូវកាល2022-23 2023-24 នឹងបោះមក Inter Milan វិញហើយបានឈ្នះជាងឯ Serie A ជាមួយក្រុមមួយនេះឥឡូវនេះ Inter Milan មិនបន្តកិច្ចសន្យាជាមួយ Alexis Sanchez ទេហើយខ្សែប្រយុទ្ធជំនឿជាតិ Chile វ័យ35ឆ្នាំកំពុង 1.69 នោះនេះចូលរួម Udinese សាជាថ្មី2011ហើយ2024ចូល Udinese សាជាថ្មី Udinese នេះគឺជាក្លឹបនៅអឺរ៉ុបដំបូងគេរបស់ Alexis Sanchez បន្ទាប់ពីផ្ដើមអាជីពនៅក្លឹបក្នុងប្រទេសកំណើត Cobreloa ក្នុងរដូវកាល2005-2006
បាសេឡូណាប្រកាសពីការចាក់ចេញរបស់ប្រធានក្រុមសេគីរ៉ូបេតូសេគីរ៉ូបេតូវ័យ32ឆ្នាំក៏លេងបានច្រើនទូនាទីបម្រើក៏បានការពារក៏បានហើយពីច្រើនបាសេឡូណាដាក់គាត់លេងការពារស្លាប់ស្ដាំកីឡាករវ័យ32ឆ្នាំរូបនេះបានចូលរួមថ្នាឡាម៉ាស៊ីរបស់បាសេឡូណាតាំងពីអាយុ14ឆ្នាំហើយគេបានផ្ដើមអាជីពក្រុមធំនៅបាសេឡូណាក្នុងខែវិច្ឆិកា2010ហើយមកទល់នៅពេលនេះគឺបានលេងសរុប373លើកសម្រាប់បាសេឡូណានិងរកបាន19គ្រាប់ហើយគេបានឈ្នះពានរង្វាន់ច្រើនជាមួយបាសេឡូណាដូចជា Champions League 2ដង La Liga 7ដង Copa del Rey 6ដង FIFA Club World Cup 2ដងផងដែរសេគីរ៉ូបេតូក៏ធ្លាប់ជាប់ជម្រើសជាតិក្រុមធំអេស្ប៉ាញផងដែររវាងឆ្នាំ2016ដល់2021ដែលបានចូលលេង11លើកនិងរកបានមួយគ្រាប់ចំណែកមែនយូសង្ឃឹមថានឹងបន្តកិច្ចសន្យាបន្ថែមវែងឆ្ងាយទៀតជាមួយនឹងប្រូណូហ្វឺណាន់ដេសកិច្ចសន្យាបច្ចុប្បន្នរបស់ប្រធានក្រុមរូបនេះគឺមានសុពលភាពដល់ឆ្នាំ2026មែនយូសង្ឃឹមថានឹងបានបន្តកិច្ចសន្យាបន្លាយបន្ថែមទៀតជាមួយនឹងប្រូណូហ្វឺណាន់ដេសក្នុងរយៈពេល 2-3 សប្តាហ៍ខាងមុខBruno Fernandes បានឡើងតួនាទីជាប្រធានក្រុមMan U ជំនួស Harry Maguire ក្នុងឆ្នាំ2023ហើយលោក Eden Ten Hag មានជំនឿចិត្តយ៉ាងខ្លាំងនឹងជឿជាក់លើខ្សែបម្រើប្រយុទ្ធជម្រើសជាតិប៉ូទុយហ្គាល់វ័យ29ឆ្នាំរូបនេះMan U ក៏គៀកនឹងឈានដល់ការចុះកិច្ចសន្យាជាផ្លូវការជាមួយសមាជិកថ្មីខ្សែការពារកណ្ដាល Matthijs de Ligt និងខ្សែការពារស្លាប់ Nusair Masraoui បានធ្វើដំណើរមកដល់អង់គ្លេសហើយដែរដើម្បីតេស្តសុខភាពមុនចុះកិច្ចសន្យាជាផ្លូវការពួកគេទាំងពីរគឺជាសមាជិកថ្មីបន្ថែមពីលើការមកដល់របស់ Leny Euro និង Joshua Zirkzee ដែលសតើជាកីឡាករក្មេងៗហើយគិតមកទល់ពេលនេះ Man U បានចាយប្រមាណ740លានផោនហើយលើការនាំចូលកីឡាករថ្មីក្នុងរដូវក្តៅ2024បារីអាខ្សែបម្រើជម្រើសជាតិ Long Ten Cup Minor ចិត្តចូលរួមជាមួយ Juventus ហើយ Juventus បានដាក់សំណើជាផ្លូវការតម្លៃសរុប55លានអឺរ៉ូគឺតម្លៃបឋម50លានបូកលក្ខខណ្ឌបន្ថែម5លានអឺរ៉ូផ្សេងទៀតដើម្បីទិញ Ten Cup Minor ពី Atalantaបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះនិងសូមអរគុណដល់ Fafa 138អ្នកចូលចិត្តជជែកអំពីកីឡាអ្នកចូលចិត្តការកំសាន្តអនឡាញបាទចូលរួម link Telegram ខាងក្រោមនេះដើម្បីជជែកគ្នាអំពីបាល់ទាត់និងរឿងរ៉ាវផ្សេងៗ